ច້າអស់លោកលោកស្រីនិងបងប្អូនស្ងួនគីជាទីស្រឡាញ់ក្នុងព្រះអាមេចាព្រះយេស៊ូវនៅថ្ងៃនេះយើងនឹងសិក្សាសេចក្តីផ្ដាមនៃការព្រះគម្ពីរអូបាឌីខ1ហេតុអ្វីបានជាខ្លួនមនុស្សយើងមានចិត្ត2ចិត្ត1ចង់ធ្វើល្អចិត្ត1ចង់ធ្វើតាមបំណងចិត្តរបស់ជើងចិត្តចង់ប្រព្រឹត្តអំពើល្អជាចិត្តរបស់មនុស្សពិតចិត្តចង់ធ្វើតាមបំណងរបស់ជើងគឺជាចិត្តដែលចាញ់សេចក្តីល្បួង មនុស្សពុតគឺមនុស្សដែលព្រះជាម្ចាស់បង្កើតមកភ្លាមតែមិនទាន់ចាញ់សេចក្តីល្បងរបស់សាតានមនុស្សពុតចាញ់មនុស្សចាញ់ល្បងជនិតក្នុងជីវិតមនុស្សយើងមិនដែលម្ដងណាដែលមនុស្សយកឈ្នះបានលើមនុស្សចាញ់ល្បងទេអំពើអក្រក់របស់ជាតិយើងតែងឈ្នះអំពីល្អជនិតគ្រិបបរិស្ថានមើលឃើញមនុស្សទាំងពីរអ្នកដែលរស់នៅក្នុងខ្លួនយើងច្បាស់ជាអ្នកមិនទាន់ជឿក្នុងខ្លួនគ្រិបបរិស្ថានមានមនុស្សចាស់និងមនុស្សថ្មី មនុស្សចាស់ជាមនុស្សកើតពីផ្ទៃម្តាយមោរីឯមនុស្សថ្មីគឺមនុស្សកើតឡើងដោយព្រះវិញ្ញាណបរិសុទ្ធនាំឲ្យជាព្រះអង្ម្ចាស់យេស៊ូវគ្រី។មនុស្សទាំងពីរនេះប្រទៀងគ្នាជានិចនៅក្នុងខ្លួនយើង។តាមបីបញ្ជាសេចក្តីក្នុងមីរីររបស់យើងលោកគ្រូគុងវិលគុងផនឆុននឹងធ្វើការបកស្រាយយ៉ាងពិស្ដាដោយតទៅ។កានព្រះគម្ពីរអូបាឌៀឥឡូវនេះខ្ញុំជួនសេចក្តីផ្ដាំសិន។នៅក្នុងសេចក្តីផ្ដាំមាននិយាយពីអ្នកនិពន្ធ ពីថាអូបាឌីមានន័យថាបាវបំរើរបស់ព្រះជាម្ចាស់នៅក្នុងចំណោមហោរារបស់ព្រះជាម្ចាស់ក្នុងព្រះគម្ពីរសញ្ញាចាស់មានហោរា4រូបដែលយើងមិនបានស្គាល់ប្រវត្តិរបស់លោកតល់តេសោះហោរាទាំង4រូបនោះមានហោរាហាបកុក1ហោរាហាកាយ1ហោរាម៉ាឡាគី1និងហោរាអូបាឌី1យើងអាចប្រសិទ្ធនាមហោរាទាំង4រូបនោះថាជាហោរាអាតកំបាំងក៏អាចថាបាន រោអ um ូបាឌីមិនបានបង្ហើបឲ្យយើងស្គាល់ពីជីវប្រវត្តិរបស់โลกទេប៉ុន្តែទោះជាយ៉ាងនោះក៏ដោយโลกຮູ້នៅស្របតាមខ្លឹមសារនៃនាមឈ្មោះរបស់លោកមែនโลกຮູ້នៅសំជាបាវបំរើរបស់ព្រះយេហូវ៉ាធម្មតាបាវបំរើគេមិនចាំបាច់ផ្ដលឲ្យគេដឹងពូចពងឬត្រូវកាបតពិសោធន៍ណាមួយក្នុងជីវិតដើម្បីបំរើគេទេ វាយ៉ាងទៀតហូរ៉ាអ៊ូបាឌីមិនបានលើកខ្លួនឲ្យគេស្គាល់លោកដែរលោករស់នៅប្រពត្តភិរៈរបស់โลกក្នុងនាមโลกជាបាវបំរើរបស់ព្រះជាម្ចាស់ក្នុងនាមហូរ៉ាអ៊ូបាឌីជាបាវបំរើរបស់ព្រះជាម្ចាស់លោកបានកត់ត្រាទុកបົດទំនីដ៏មានអធិពលយ៉ាងខ្លាំងក្លានៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ អ្នកប្រាយកម្ពីមួយរូបនាមបណ្ឌិតភូស៊ីបានកត់ចំណាំថាព្រះជាម្ចាស់រឹះតាំងហរ៉ាអូបាឌីដើម្បីឲ្យសរសេរអត្ថបទទំនាយ clay ជាងគេបំផុតសម្រាប់ឲ្យមនុស្សលោកដឹងពីផែនការរបស់ទ្រង់ការព្រះកម្ពីអូបាឌីជាកម្ពី clay ជាងគេបងអស់នៅក្នុងព្រះកម្ពីសញ្ញាជះទាំងមូលប៉ុន្តែទុបី clay ក៏ដោយក្លំសានៅក្នុងកម្ពីនេះមានអត្ថពលស្មើនឹងក្របបៃតប្រមាណូ គម្ពីរអូបាឌីយ៉ាក្លេមែនតែខ្លឹមសាររឿងជាងខ្លឹមកកកទៅទៀតចោះការព្រះគម្ពីរអូបាឌីយ៉ាសរសេរកាលពីពេលណាមកយើងពិបាកនឹងដ ᅡউ ចំណាំថាតើហោរាអូបាឌីយ៉ានោះនៅក្នុងចំណោមណាមួយក្នុងប្រវត្តិសាស្ត្រនៃប្រទេសអ៊ីស្រាអែលនៅក្នុងចំណោមពួកអ្នកប្រាជ្ញគម្ពីរមានការប្រកាន់យកចំនួនខុសៗគ្នាទៅតាមការសិក្សាស្រាវជ្រាវជ្រាវរបស់លោករៀងខ្លួន អ្នកប្រាជ្ញគម្ពីរខ្លាយល់ថាហោរាអូបាឌៀរស់នៅឆ្នាំ887មុនគ្រិស្តសករាជពូលគឺនៅក្រោមរាជព្របាទយេរោបោមនិងស្ដេចមរងទៀតដែលសោយរាជដោយកិរិយាយងក្នុងគឺស្ដេចអតាលីាតាមដាននេះមានរៀបរាប់ក្នុងគម្ពីរពង្សាវតារខ្សែកខ្សែទី2ចំពូក8ពីខ16ដល់ខ26 បណ្ឌិតភូស៊ីជាអ្នកប្រាយកម្ពីសញ្ញាចាស់មួយរូបធ្វើការអះអាងថាហរ៉ាអូបាឌីារស់នៅចំនួនប្របាទយូសផាតក្រុងរាជតំណើនេះមានរៀបរាប់ក្នុងកម្ពីរបាខសខ្សែទី2ចំព ুক 17ខ7នៅក្នុងព្រះកម្ពីទាំងមូលមានឈ្មោះអូបាឌីាចាស់ណាស់ឈ្មោះអូបាឌីាជាឈ្មោះដសៃអ៊ីស្រាអែលនិយមដាក់ឈ្មោះឲ្យកូនចៅគេអ្នកប្រាយកម្ពីមួយរូបទៀតនាមលោកខេណនហ្វារាបានអះអាងថា Hora Obaedia រស់នៅប្រមាណជាឆ្នាំ587មុនគ្រិស្តសករាជបណ្ឌិត Mohead ក៏បានយល់ស្របជាមួយនឹងគំនិតរបស់អ្នកប្រាជ្ញ Canon <imitation> Ferracalo នោះដែរលោកបកញ្ញាថា Hora Obaedia និង Hora Jeremia រស់នៅចំនួនគ្នាលោកបัญហាកាលបរិច្ឆេទដែលបញ្ជាក់ថា Hora Obaedia រស់នៅចំនួនណាខ11បានឆ្លោះបំភ្លឺឲ្យយើងឃើញខ្លះៗពីចំណៅនៃសំណួរនោះ ខនីចែងថានៅថ្ងៃនោះដែលឯងបានឈូមើលក្នុងកាលដែលពួកអ្នកដេតីបានចាប់យកកម្លាំងរបស់គេទៅហើយមានសត្វដេតីលុកចូលទៅក្នុងទ្វារក្រុងរបស់គេបោះឆ្នោតចាប់យកក្រុងយេរូសាឡិមនោះឯងក៏ដូចជាពួកគេណាមួយដែរខននេះហាក់ដូចជាបញ្ជាក់ថាហរ៉ាអូបាឌីអាចជាអ្នកកត់ត្រាតុហេតុការដែលកំពុងកើតឡើងពីព្រោះលោកបានឃើញគេចាប់យកទីក្រុងយេរូសាឡិម បើមិនយ៉ាងដូច្នោះទេលោកប្រហារជាកត់ត្រាតុកហេតុការនេះក្រោយពីហេតុការដែលបានកើតឡើងបើលោកជាអ្នកកត់ត្រាតុកវិញលោកប្រហារជាអ្នកប្រវត្តិវិទូគឺមិនមែនជាហោរារបស់ព្រះជាម្ចាស់អ្នកប្រាជ្ញគម្ពីភាកចរានយល់ស្របថាហោរាអូបាឌៀពោលបតនីយរបស់ព្រះជាម្ចាស់ដូច្នេះលោកមិនមែនជាប្រវត្តិវិទូទេយល់ទៅលើការសន្និដ្ឋានចុងក្រោយនេះ ហរ៉ាអូបាឌីយ៍ក៏ត្រាទុកបົດទំនាយប្រហេជានៅឆ្នាំ587មុនគ្រិស្តសករាជឆ្នាំនោះជាឆ្នាំដែលទីក្រុងយេរូសាឡឹមត្រូវធ្លាក់ទៅក្នុងគណ្ដាប់ដៃកងទ័ពប្រទេសបាប៊ីឡូននៅពេលនោះហរ៉ាយេរីមៀកំពុងបំពេញតួនាទីរបស់លោកប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់ប្រាប់ដល់សាសន៍អ៊ីស្រាអែលឥឡូវនេះសូមយើងពិចារណាពីខគន្លឹះសម្រាប់កាន់ព្រះគម្ពីរអូបាឌីយ៍ ក្លំសាររួមនៅក្នុងការព្រះគម្ពីរអូបាឌីយ៉ានិយាយពីស្ថានភាពនៃស្រុកអេដាំខ6ចែងបញ្ជាក់ថាអោអេសាវត្រូវឆ aikh ឆេយ៉ាងណានោគេបានរៀបរកទ្រព្យសម្បត្តិលាក់ទុករបស់គេយ៉ាងណានោក្លានេះយើងអាចសរសេរជាភាសាសម្រាយថាតើអេសាវកំពុងគួចចិត្តចង់បានអ្វីចិត្តដែលធ្លាប់លាក់ទុកនោះឥឡូវគេដឹងហើយ ខរ៉ាអូបាឌីផ្ដោតការយកចិត្តទុកដាក់ទៅលើអំពើអាក្រក់ដែលមាននៅក្នុងចិត្តរបស់លោកអេសាអូលោកអេសាអូត្រូវជាអាយកោរបស់សាអេដមគណៈនេះសូមយើងធ្វើការសិក្សាការព្រះគម្ពីរអូបាឌីឲ្យបានពិសដលល្មមទើបយើងអាចយល់បានព្រមទាំងអានវត្តបាននៅក្នុងជីវិតយើងបានថែមទៀតផងការព្រះគម្ពីរអូបាឌីគម្ពីរអូបាឌីជាការគម្ពីរមួយដែលសិសេរីមានលក្ខណៈខ្លេយជាងគេបาะអស់នៅក្នុង គម្ពីរសញ្ញាចាស់ទាំងមូលគម្ពីរនេះមានតែ21ខប៉ុណ្ណោះដោយសារការគម្ពីរនេះខ្លីអ្នកខ្លះយល់ថាមិនចាំបាច់ត្រូវអានធ្វើអីទេបើគេអានដល់គម្ពីរអេម៉ូសហើយគេផ្លាស់ចោលគម្ពីរអូបាឌីទៅអានគម្ពីរយ៉ូណាសតែម្ដងប៉ុន្តែសូមលោកអ្នកបងប្អូនមេត្តាកុំឲ្យយល់ច្រឡំធ្វើយ៉ាងដូចនេះឲ្យសោះគេអនុវត្តបែបនេះជាការប្រមាថមើលងាយដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ hora ubadie kot tra tuk preu bantul klei men tae mien atipol khlang khlan na gompii klei men men mien nei tha khmien khlem sa te gompii ni klei men tae mien khlem sa cheak sdaeng mut mut prom tieng samdaeng yang chom chom nang som haet samphol yang oscha -ja. nok khnom gompii bot tumnie mien ke chay che bot tumnie touch bot tumnie thom rưh gompii anite tumnie nang gompii maha tumnie che daem កំពិតយើងមិនត្រូវចែកកំពីពួកហោរាជាពីរផ្នែកដូចនេះទេកំពីហោរាទាំងពីរពួកសុទ្ធតែមានសារៈសំខាន់ដូចដូចគ្នាឥតមានកំពីណាមួយទៀបឬខ្ពស់ជាងកំពីណាមួយឡើយតํานៅនេះមានលក្ខណៈដូចកំពីអូបាឌៀដែរកាន់ព្រះកំពីអូបាឌៀคลៃមែនតែខ្លឹមសារមានយ៉ាងមុតមុតចំចំយ៉ាងជាក់ស្ដែងព្រមទាំងត្រូវជាមួយនឹងស្ថានការណ៍ដែលមនុស្សលោកកំពុងរស់នៅសពថ្ងៃនេះថែមទៀតផង សូមយើងពិចារណាពីវិនិច្ឆ័យសកម្មដែលកើតឡើងដល់ស្រុកអេដមដោយបានជម្រាបជូនរួចមកហើយការព្រះកម្ពីពួកហោរាតាមបាម៉ានមិនអាចរອບថាកាន់កម្ពីណាមួយតូចទៀបឬអន់ជាងកាន់កម្ពីណាមួយទេការព្រះកម្ពីអូបាឌីធ្វើត្បិត clay តែមានការកត់សម្គាល់យ៉ាងសំខាន់ដែលនៅក្នុងកម្ពីដតីទៀតមិនបានធ្វើការបង្ហើបឲ្យយើងដឹងបើប្រៀបផ្ទឹមកាន់ព្រះកម្ពីអូបាឌីទៅនឹងភ្នំភ្លើង កាន់ព្រះគម្ពីរនេះមិនមែនជាភ្នំភ្លើងដែលងប់ហើយទេអាយផេះរបស់ភ្នំភ្លើងនោះក៏មិនទេជាដែរកានព្រះគម្ពីរអូបាឌៀប្រៀបដូចជាភ្នំភ្លើងកំពុងធ្វើសកម្មភាពអាចដែកកំពុងហូមានកម្ដៅរពាន់អង្សាចម្លែកអាយផេះវិញបើយើងបះច្បាស់ជារលាកស្លាប់ជាប្រកបដូច្នេះតែអ្វីទៅជាក្លឹមសាររួមនៅក្នុងកាន់ព្រះគម្ពីរអូបាឌៀ ខរ៉ាអូបាឌីពូលបតធនីពីសេចក្តីជំនុំជម្រះដែលត្រូវកើតឡើងដល់ស្រុកដតូចមួយឈ្មោះស្រុកអេដុំតើស្រុកអេដុំមានទូហអ្វីបានជាត្រូវទទួលការជំនុំជម្រះពីព្រះជាម្ចាស់ឥឡូវសុំយើងពិចារណាពីទូរបស់អ្នកស្រុកអេដុំអូបាឌីខរ1នេះជាការជាក់ស្ដែងរបស់អូបាឌី ព so, ្រះជាម្ចាស់យេហូវ៉ាទ្រមេបបន្ទូលពីដំណើសាសអីដ ਾਮ ដូច្នេះយើងបានលឺដំណឹងមកពីព្រះយេហូវ៉ាហើយមានទូតមួយបានຈັດឲ្យមកនៅកណ្តាលសាសទាំងប៉ុន្មានដោយពាក្យថាចូលអែងរអគ្នាប្រងប្រៀបឡើងយើងនឹងលើកគ្នាឡើងទៅច្បាំងនឹងគេហរ៉ាអូបាឌៀបញ្ជាក់ប្រាប់យើងភ្លាមៗយ៉ាងម៉ាត់ៗនិងចំៗថាលោកបានទទួលការជាស្ដែងពីព្រះជាម្ចាស់ផ្ទាល់ គំណត់ត្រាដែលលោកបានកត់ត្រាទុកនេះមិនមែនជាការយល់ដឹងរបស់លោកទេគំណត់ត្រាដល clay នេះជាការបើកសម្ដែងសុទ្ធសុទ្ធដែលព្រះជាម្ចាស់បង្កប់ឲ្យលោកកត់ត្រាទុកតើ Horahubadiah ជាណាដោយបានជម្រាបជូនរួមមកឲ្យនៅក្នុងសេចក្តីផ្ដើម Horahubadiah ត្រូវគេចាត់ទុកថាជា Horah កត់ត្រាទុកកាន់ព្រះគម្ពីរអនិតិតំនីមានន័យថាជាគម្ពីរប្រភេទ clay យើងមិនបានស្គាល់ពីជីវប្រវត្តិរបស់លោកតើតេសោះ ឈ្មោះរបស់ ਲੋ កជាឈ្មោះដែលគេជួលចិត្តប្រើនៅក្នុងសង្គមអ៊ីស្រាអែលលើពីនោះទៅទៀតឈ្មោះរបស់លោកមានន័យថាបាវបម្រើរបស់ព្រះយេហូវ៉ាព្រោះជាយេហូវ៉ាទមានបន្ទូលពីតាម្នៅសាអេដុំដូច្នេះសាអេដុំជាក្លឹមសាររួមនៃការព្រះគម្ពីរអូបាឌីាតើសាអេដុំមានដើមកំណើតពីត្រមណាមក តាមបៃអៃរ៉ូឃើញជីវប្រវត្តិរបស់សាអ៊ីដមយើងចាំបាច់ត្រូវពិចារណាក្នុងព្រះគម្ពីរលោកុបាត្រពោលគឺគម្ពីរដើមតំបងបង្អស់ដែលព្រះជាម្ចាស់បើកសម្ដាយឲ្យយើងស្គាល់ពីជីវប្រវត្តិរបស់មនុស្សជាតិនៅក្នុងគម្ពីរលោកុបាត្រចម្ពុះ36ខ1មានចែងពីសាអ៊ីដមនេះថានេះជាបញ្ជីដំណរពងពីអេសាវគឺជាអេដម មួយទៀតដល់ក្នុងកាពិលលោកក្បាត់ចំពុះ36ខ8ដល់ខ9មានចែកបន្ថែមពីសាសអេដមនេះទៀតថាដូចនេះអេសាវកត់តាំងទីលំនៅនៅត្រង់ភ្នំសៀអេអេសាវនោះគឺជាអេដមនេះជាដំណរវងពីអេសាវជាអាយកោពួកសាសអេដមនៅក្នុងស្រុកភ្នំសៀនៅក្នុងខខាងលើយាងឃើញឈ្មោះអេដមនិងអេសាវត្រូវលើកយកមកនីយម្ដងហើយម្ដងទៀតចំនួនទាំងអស់3ដង បតាមភៀបសំហេតសំផលពេលលោកមូសេកត់ត្រាទុកពីដំណើនេះប្រហែលជាលោកមិនបានជ្រាបពីហេតុការណ៍នោះត្រូវកើតឡើងទេមើលទៅប៉ុន្តែព្រះវិញ្ញាណបស់ព្រះជាម្ចាស់ទ្រង់ជ្រាបច្បាស់ពីដំណើនោះបានជាប្រងបង្កប់ឲ្យហោរាមូសេកត់ត្រាទុកឲ្យបញ្ជាក់ថាអេដាំគឺអេសាវអេសាវគឺអេដាំមនុស្សទាំងពីរនេះជាមនុស្សមានសាច់ឈាមតែមួយសាសអេដាំ គឺជាពូជពងវងត្រកូលរបស់លោកអេសាអូវនគរអេដំជានគររបស់បុគ្គលម្នាក់ឈ្មោះលោកអេសាអូវចំណែកនគរអ៊ីស្រាអែលវិញជានគររបស់បុគ្គលម្នាក់នាមលោកយ៉ាកុបលោកយ៉ាកុបបង្កើតជាកូនពូនជាចៅហើយបង្កើតទៅជានគរមួយហៅថានគរអ៊ីស្រាអែលចំណែកលោកអេសាអូវត្រូវជាបងបកើតរបស់លោកយ៉ាកុបបានបង្កើតកូនពូនជាចៅបង្កើតទៅជានគរមួយឈ្មោះនគរអេដំ ក so, you know, you know so, you know ្ន you know kind of you know. uh, ុងនេះសូមយើងពិចារណាបន្តិចពីដំណើរលោកអេសាវនិងលោកយ៉ាកុបលោកអេសាវនិងលោកយ៉ាកុបត្រូវជាបងប្អូនបង្កើតហើយត្រូវជាកូនភ្លោះថែមទៀតផងលោកទាំងពីរត្រូវជាកូនរបស់លោកតាអ៊ីសានិងលោកស្រីរេបេកាអ្វីត្បិតបុរសទាំងពីរនេះជាកូនភ្លោះដែលកំណត់របស់លោកទាំងពីរមួយទៅឆ្វេងមួយទៅស្ដាំមួយទៅលិចមួយទៅកើតមួយទៅជើងមួយទៅត្បូងគម្ពីរលោកកម្មាត់ចម្ពោះ25ខ22ដល់ខ23កត់ត្រាទុកពីដំណើរនេះថា ឯកូនក្នុងផ្ទៃនាងវៀប្រធិយាគ្ននាងក៏និយាយថាបាទដូច្នេះតើនឹងកើតមានជាដូចម្តេចទៅរួចនាងទូលសួរដល់ព្រះយេហូវ៉ាព្រះយេហូវ៉ាទ្រង់មានបន្ទូលប្រាប់នាងថាមាននគរពីរនៅក្នុងផ្ទៃឯងគឺនឹងមានសះពីរចែងពីពោះឯងមកសះមួយនឹងបានក្លាំងជាសះមួយគឺកូនច្បងនឹងត្រូវបម្រើប្អូន ច -ma ាប់តាំងពីទុំផ្ទៃក្នុងពោះម្តាយមកបុគ្គលទាំងពីរនេះចែងគ្នារហូតបុគ្គលទាំងពីរជាកូនភ្លោះមែនតែកំណត់របស់គេមួយតែជើងមួយតែដបងលោកអេសាអូចូលចិត្តដើរព្រៃបបាញ់សត្វរស់នៅតែក្រៅផ្ទះចំណែកលោកយ៉ាកុបវិញចូលចិត្តនៅក្នុងផ្ទះព្រមទាំងរៀនធ្វើមហោពីម្តាយរបស់លោកលោកតៅណាចូលចិត្តល្ងួយក្បិនម្តាយមិនរួច បន្ទាប់ទោះជាលោកយ៉ាកុបជាមនុស្សដែលចូលចិត្តនៅផ្ទះក្តីលោកជាអ្នកមានការត្រិះរិះពិចារណាខ្ពស់ស្តីពីបញ្ហាខាងពលឹងវិញ្ញាណចំណែកលោកអេសាវវិញគ្មានការយល់ដឹងអ្វីសោះពីកិច្ចការខាងពលឹងវិញ្ញាណលោកអេសាវជាមនុស្សខាងសាច់ឈាមលោកមិនខ្វល់ពីកិច្ចការខាងពលឹងវិញ្ញាណអ្វីទាល់តែសោះហេតុការបានបេចកថាលោកមិនខ្វល់ពីកិច្ចការខាងពលឹងវិញ្ញាណក្នុងពេលដែលលោកបដូសិតជាបងច្បងរបស់លោកជាមួយនឹងសម្ឡងមួយចាន ដើម្បីផ្ដាល់សិតបងច្បងនោះទៅដល់លោកយ៉ាកបវិញដោយសារសំឡងម្ចាស់នោះលោកអេសាវខកប្រានអស់មពូចតំណើរនេះមានចែងនៅក្នុងគម្ពីរលោកក្បាត់ចំពោះ25ខ30ដល់ខ34ថាក៏និយាយថាសូមចិត្តសំឡងកំហំនោះឲ្យបងបរិភពផងតបិតបងហេវណាស់ហើយនោះបានជាគេហៅឈ្មោះគាត់ថាអេដាំវិញតែយ៉ាកបនិយាយថា ស so ុ kind of ំឲ um ្យបងទីអំណាចមរតករបស់បងច្បងមកឲ្យខ្ញុំសិននោះអ៊ីសាវឆ្លើយថាបងស្លាប់ឥឡូវហើយដូច្នេះតើអំណាចនោះមានប្រយោជន៍អ្វីដល់បងទៀតយ៉ាកុបក៏និយាយថាជោស្បត់ឲ្យខ្ញុំឥឡូវចុះរួយក៏ក៏ស្បត់ឲ្យហើយលក់អំណាចនោះឲ្យដល់យ៉ាកុបយ៉ាកុបក៏ឲ្យនំប៉ាំងនិងសំឡស ндай បាយដល់អ៊ីសាវក៏ក៏បរិភោគរួចក្រោកដើរចេញទៅបាត់ អ៊ីសាអូវបានមុងងីអំណាចមរតកនៃបងច្បងរបស់ខ្លួនដោយអាការៈយ៉ាងដូចនោះហើយតែវៃបានជាលោកអ៊ីសាអូវសុកចិត្តលក់សិទ្ធបងច្បងរបស់ខ្លួនឲ្យទៅលោកយ៉ាកុបលោកអ៊ីសាអូវលក់សិទ្ធបងច្បងមិនមែនដោយសារក្លៀនមហូបដែលក្រំតែបានចំអែតរូបកាយគាត់មួយផ្លែនោះទេ ម្យ៉ាងទៀតនៅក្នុងលំនៅឋានរបស់លោកតាអ៊ីសាមិនមែនខ្វះម្ហូបអាហារទទួលទានក៏ទេដែរដូច្នេះហេតអ្វីបានជាលោកអ៊ីសាអូសុកចិត្តលក់សិទ្ធិបងច្បងរបស់ខ្លួនលោកអ៊ីសាមិនខ្វល់ពីកិច្ចការខាងព្រលឹងវិញ្ញាណលោកសុកចិត្តដូរគេមរតកខាងព្រលឹងវិញ្ញាណឲ្យបានសុភមង្គលបណ្ដោះអាសន្នមួយជីវិតនោះនៅលើផែនដីនេះបើតាមច្បាប់របស់ព្រះជាម្ចាស់កូនច្បងមានសិទ្ធិធ្វើជាសំរបស់ព្រះអង្គសម្រាប់គ្រួសារ បុគ្គលដែលមានសິດជាបងច្បងជាបុគ្គលដែលជាប់កិច្ចសន្យាមកពីព្រះជាម្ចាស់បុគ្គលនោះត្រូវមានការប្រស្ប័យតកតងយ៉ាងជិតស្និទ្ធជាមួយព្រះអង្គផ្ទាល់ចំណែកលោកអេសាវលោកកិតថាជាព្រះបានប្រយោជន៍អីមានស៊ីមានផឹកហើយចូលយើងលេងមកសបាយទៅលោកអេសាវមិនខ្វល់ពីការបាត់បងគេមរតកខាងព្រលឹងវិញ្ញាណដែលព្រះជាម្ចាស់ប្រទៀនជូនលោកឡាយហេតុការដែលលោកអេសាវបានឆ្លងកាត់ ជាសក្ត័យពិតសម្រាប់គ្រិះបរិស័ទយកមកអនុវត្តនៅក្នុងជីវិតរស់នៅរបស់ខ្លួនរូបភាពរបស់លោកអេសាវជារូបភាពរបស់គ្រិះបរិស័ទគ្រប់គ្រប់រូបនៅក្នុងខ្លួននៅបងអ្នកជឿមានមនុស្សពីរអ្នករស់នៅមនុស្សទាំងពីរអ្នកនោះប្រទាំងគ្នាជានិចមួយចង់តក្កត់មួយចង់តលិចមួយចង់ទៅតបងមួយចង់ទៅជើងមួយចង់ធ្វើអំពើល្អមួយចង់ធ្វើអំពើអាក្រក់បុគ្គលទាំងពីរអ្នកនេះមិនដាលត្រូវរូវគ្នាម្ដងណាទេ ដើម្បីអពលកតត្រាទុកដំណាលនេះនៅក្នុងគម្ពីកាលាទីជំពូក5ខ17ថាតបិតសច្ជាមតែងតែពងប្រាថ្នាទាស់នឹងព្រះវិញ្ញាណហើយព្រះវិញ្ញាណក៏ទាស់នឹងសច្ជាមដែរសក្តីទាំងពីរនេះប្រឆាំងនឹងគ្នាដល់ម្លេះបានជាអ្នករលគ្នារោគធ្វើការដែលចង់ធ្វើទៅមិនកើតនៅក្នុងខ្លួនរបស់អ្នកជឿមានមនុស្សពីរអ្នករស់នៅមួយជាមនុស្សថ្មីមួយជាមនុស្សចាស់បុគ្គលទាំងពីរអ្នកនេះជែងគ្នាជានិច្ច លោកអេសាវជារូបភាពរបស់មនុស្សខាងសាច់ឈាមពោលគឺមនុស្សចាស់របស់យើងដែលកើតចេញពីផ្ទៃមាតាមករីឯលោកយ៉ាកុបវិញជារូបភាពនៃព្រះវិញ្ញាណបូសុតដែលទ្រង់បង្កើតមនុស្សថ្មីមួយទៀតនៅក្នុងចិត្តរបស់អ្នកជឿមនុស្សថ្មីជាបុគ្គលម្នាក់ដែលព្រះវិញ្ញាណបង្កើតនៅក្នុងចិត្តរបស់អ្នកជឿព្រះអម្ចាស់យេស៊ូគ្រីស្ទពាក្យថាអេដាំមានន័យថាកំហ ோம் ឬក្លោចសាច់ហេតុអ្វីបានជាមនុស្សយើងក្លោចសាច់ ស្បែកមនុស្សយើងស្រូបយកពន្លឺថ្ងៃសម្រាប់ជញ្ចឹមបីបាច់សរីរាង្គាយរបស់យើងចំណែកពន្លឺដែលស្បែកយើងទ្រាំមិនបានស្បែកយើងត្រូវខ្លោចនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់មនុស្សខ្លោចសាច់ជាមនុស្សមិនអាចទទួលពន្លឺឋានសួគ៌ដាក់ចូលក្នុងជីវិតខ្លួនបានកណាលើពីកិច្ចការឋានសួគ៌បុគ្គលនោះក្តៅខ្លោចតែម្ដងលោកអ្នកបងប្អូនអើយពន្លឺពីឋានសួគ៌អាចនាំឲ្យយើងរួចពីអំពើបាប ឬអាចនាំឲ្យប្រលឹងយើងคลោចបុគ្គលគ្រប់រូបកណ្ណាលឺដំណឹងល្អពីឋានសួគ៌ហើយបុគ្គលនោះអាចស្រូបយកដំណឹងពីឋានសួគ៌ដាក់ក្នុងប្រលឹងឬមួយក៏បណ្ដោយឲ្យដំណឹងពីឋានសួគ៌ឆេះប្រលឹងខ្លួនដំណើនេះមានការប្រព្រឹត្តទៅយ៉ាងព្រិតប្រកបដល់ក្នុងជីវិតរបស់មនុស្សលោកជេនិចលោកអេសាវជានិមិត្តរូបនៃមនុស្សខាងសាច់ឈាមពូជពងរបស់លោកគឺសាសអេដម ចំណែកលោកយ៉ាកុបវិញជានិមិត្តរូបនៃព្រះវិញ្ញាណបូសុតរបស់ព្រះជាម្ចាស់លោកជាអាយកោរបស់សាសន៍អ៊ីស្រាអែលឯព្រះដែលជាស្ដេចគ្រប់គ្រងលើសាសន៍អ៊ីស្រាអែលគឺជាព្រះជាម្ចាស់ជាព្រះដែលត្រង់គង់នៅឋានសួរនៅក្នុងព្រះកម្ពីសញ្ញាចាស់កាលយើងเติបនឹងឃើញឈ្មោះអេសាវតម្បងយើងហាក់ដូចជាយល់ថា គាត់ជាមនុស្សល្អប៉ុន្តែលុះដល់គម្ពីចុងក្រោយបងអស់នៅការព្រះគម្ពីសញ្ញាចាស់យើងឃើញហេតុការមួយដែលគូអោយើងរុនធុតស្ដីពីតាមដានរបស់លោកអេសាអូគម្ពីម៉ាឡាគីចែងពីលោកអេសាអូថាព្រះយេហូវ៉ាទ្រង់មានបន្ទូលថាអញបានស្រឡាញ់អៃរ៉ូគ្នាប៉ុន្តែអៃរ៉ូគ្នាថាទ្រង់មានស្រឡាញ់យើងរលគ្នាឯណាព្រះយេហូវ៉ាទ្រង់តបថាអៃអេសាអូតែមិនមែនជាបងរបស់យ៉ាកុបទីរិអីទោះបីយ៉ាងនោះ គំតអញបានស្លាញ់យ៉ាកុបតែចំណៃអេសាវនោះអញបានស្អប់វិញហើយបានធ្វើឲ្យស្រុកភ្នំរបស់គេបានស្ងាត់ជ្រៀបក៏ឲ្យមរតករបស់គេដល់ពួកស្វាននៅទីរហោឋានគម្ពីរម៉ាឡាគីចំពោះមួយខ២ដកខ3នៅក្នុងព្រះបន្ទូលយើងធ្លាប់ឮថាព្រះជាម្ចាស់ស្លាញ់មនុស្សលោកហេតុអ្វីបានជានៅក្នុងខនេះព្រះជាម្ចាស់មានបន្ទូលយ៉ាងចម្លែកថាអញស្លាញ់យ៉ាកុបតែស្អប់អេសាវ ព្រះជាម្ចាស់ច្បាស់ជាមានមូលហេតុសំរុំអ្វីមួយហើយបានជាព្រះអម្ចាស់បញ្ជាក់ឲ្យយើងដឹងថាព្រះអង្ំមិនសបត្តិទេជាមួយនឹងលោកអេសាវសិស្សសាឡាព្រះគម្ពីរមួយរូបបានលើកសំណួរសួរដល់បណ្ឌិត Griffith Thomas តើបណ្ឌិត Thomas ខ្ញុំមិនយល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ក្នុងគម្ពីរម៉ាឡាគីទាល់តែសោះឃើញមិនយល់ថាហេតុអ្វីបានជាព្រះមិនសបត្តិទេនឹងលោកអេសាវបណ្ឌិត Thomas ឆ្លើយតបថាខ្ញុំក៏មានបញ្ហាដូចគ្នាដែរ តែបញ្ហារបស់ខ្ញុំខុសពីគួយបន្តិចហេតអវីបានជាព្រះជាម្ចាស់ទ្រង់មិនសប្បាយទេនឹងអេសាវខ្ញុំរឹតតែឆ្ងល់ទៅទៀតថាហេតអវីបានជាព្រះជាម្ចាស់ស្រឡាញ់លោកយ៉ាកុបចំណុចនេះហើយដែលនាំឲ្យកាន់ព្រះគម្ពីរអូបាឌៀមានសារៈសំខាន់នៅក្នុងព្រះបន្ទូលទាំងមូលគម្ពីរអូបាឌៀជាគម្ពីរតែមួយគត់ក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលបើកបង្ហាញឲ្យយើងឃើញយ៉ាងច្បាស់ពីមូលហេតុដែលព្រះជាម្ចាស់មិនសប្បាយទេនឹងលោកអេសាវ អ្នកប្រាជ្ញគម្ពីរមួយរូបនាមមដិតជីនប៊ឺកជាសាស្ត្រាចារ្យនិងជាអ្នកប្រាជ្ញមួយរូបផ្នែកអសាស្រាស់ភាសាហេប្រឺលោកបកប្រែគម្ពីរអូបាឌៀខ6យ៉ាងងាយស្ដាប់ថារឹកអេសាវរកកំផែលអញ្ចឹងទេតើនៅក្នុងសេចក្តីនេះបដិតជីនប៊ឺកបញ្ជាក់ថាយើងចេះតែឆ្ងល់តើក្នុងគណិតរបស់លោកអេសាវគិតយ៉ាងណាបានជាព្រះមិនសបត្តិនឹងបុគ្គលនេះ ហរ៉ាអូបាឌីបានពំនំចិត្តរបស់លោកអេសាវមកដាក់នៅក្នុងកៅពងរិជមួយយ៉ាងធំឥឡូវនៅក្នុងកៅពងរិជនោះយើងឃើញចិត្តអក្រក់របស់លោកអេសាវហរ៉ាអូបាឌីហៅមនុស្សលោកគ្រប់រូបថាឲ្យមកនេះដើម្បីមើលចិត្តអក្រក់របស់លោកអេសាវដែលឆ្លុះបញ្ចាំងនៅក្នុងកៅពងរិជតាមពិតហរ៉ាអូបាឌីមិនមែនគ្រាន់តែយកកៅមកពងរិជមើលចិត្តរបស់លោកអេសាវប៉ុណ្ណោះទេហរ៉ាអូបាឌីជាកៅពងរិជរបស់ប្រជាជាតិម្ចាស់តែម្ដង ចូលនាំគ្នាមើលចុះចិត្តរបស់លោកអេសាវអាក្រក់ដូចឃើញក្នុងកែវពងរីចមែនកាលលោកអេសាវចាប់ដើមជីវិតដំបូងក្នុងកាន់ព្រះកម្ពុលោកកបាត់លោកអេសាវជាមនុស្សចិត្តអាក្រក់តាំងតែម្នាក់ឯងប៉ុណ្ណោះឥឡូវនេះនៅក្រុងកែវពងរីចរបស់ព្រះជាម្ចាស់តាមរយៈកម្ពុអូបាឌីាយើងឃើញមានកូនរបស់លោកអេសាវចំនួន250,000អ្នកផ្សេងទៀតនោះនៅក្នុងស្រុកអេដម Hora Ubadiah Thot Roop លោកអេសាវ រួយហើយយកមកពង្រីកឲ្យធំឡើងធំឡើងរហូតដល់មើលឃើញកូនលោកអេសាវរាប់ពាន់រាប់ម៉ឺនរាប់លានអ្នកធម្មតាកណ្ដាលយើងចង់រកពូវៀនកងថាវិបែកត្រង់ណាយើងត្រូវសອບឲ្យវាតឹងរួយហើយយកទៅពន្លិចក្នុងទឹកពេលយើងឃើញខ្យល់ចេញប្រូចប្រូចពីកន្លែងណាតើយើងដឹងថាពូវៀនកងបែកត្រង់នោះចំណែកលោកអេសាវក៏យ៉ាងដូច្នោះដែរបន្ទុកគាត់ឲ្យនៅស្ងៀមយើងមិនដឹងថាអំពើអក្រក់ដែលមាននៅក្នុងចិត្តរបស់គាត់ជាអ្វីទេហូរ៉ាអ៊ូបាឌៀ បានយកលោកអេសាអូមកសពឲ្យតាំងរួចហើយទើបឃើញអំពីអក្រក់ដែលមាននៅក្នុងចិត្តអំពីអក្រក់នោះហើយដែលព្រះជាម្ចាស់ទ្រង់ស្អប់ដល់លោកអេសាអូកាលយើងឃើញលោកអេសាអូក្នុងព្រះគម្ពីរលោកកបាត់នៅលើស្បែករបស់លោករន្ធតែមានគន្ទួលតូចៗឥឡូវមកដល់គ្រាហ៉ារ៉ាអូបាឌីកបត្រាទុកទើបយើងឃើញមហារិជកំពុងធ្វើសកម្មភាពយ៉ាងខ្លាំងក្លានៅពីក្រោមស្បែករបស់លោកអេសាអូលោកអេសាអូ សម័យលោកកបាត់ជាបុគ្គលចិត្តអក្រក់ម្នាក់ឥឡូវនេះបុគ្គលចិត្តអក្រក់នោះបានបកកើតខ្លួនរាប់ពាន់រាប់ម៉ឺនរាប់សែនរាប់លានកើតជានគរមួយឈ្មោះនគរអេដាំព្រះជាម្ចាស់រំចាំទម្រាំដល់ពូជពងរបស់លោកអេដាំកើតជានគរទើបព្រះអង្គបើកសម្ដែងឲ្យយើងស្គាល់ពីទូកកំពហុរបស់សាអេដាំព្រះជាម្ចាស់មិនបើកសម្ដែងឲ្យយើងដឹងថាព្រះអង្គស្អប់លោកអេសាវឬស្រឡាញ់លោកយ៉ាកុបតាល់ត្រដាល់ចង់បញ្ចប់នៃការព្រះគម្ពីរសញ្ញាចាស់ ពូពងរបស់លោកទាំងពីរ subset កើតទៅជានគររៀងៗខ្លួនអ៊ីស្រាអែលបង្កើតទៅជានគរមួយដែលបម្រើព្រះជាម្ចាស់នគរអ៊ីស្រាអែលបង្កើតដោយបម្រើព្រះអង្គដូចជាលោកម៉ូសេលោកយូស្វេលោកសាំយូអែលប្របាទដាវីតហរ៉ាហេសីគីហរ៉ានិហេមៀនិងហរ៉ាអ៊ីស្រាជាដើមចំណែកពូជពងរបស់លោកអេសាវិញបង្កើតជានគរដែលប្រជារដ្ឋគ្មានការគោរពកੌតខ្លាចដល់ព្រះជាម្ចាស់អ្វីបន្តិចបន្តួចសោះ លោកគូអេដមបែកខ្នងដាក់ព្រះជាម្ចាស់តើមូលហេតុអ្វីបានជាព្រះទ្រុងមិនសព្វទេនឹងលោកអេសាវព្រមទាំងសាអេដមយើងឆ្លើយនឹងសំណួរនេះនៅក្នុងមេរៀនលើក្រោយឥឡូវយើងឆ្លេះការសិក្សាកំពីអូបាឌីត្រឹមអ្នកសន្តោសតម្រ่อมយើងជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មម្ដំដល់លោកអ្នកបងប្អូនគ្រប់គ្រប់គ្នាបើលោកអ្នកពិតជាដើរជាមួយព្រះជាម្ចាស់មែនជីវិតរបស់លោកអ្នកពិតជាប្រតិះនឹងព្រះអម្ចាស់ព្រះយេស៊ូជាមិនខាន